នាព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2021នេះនៅភូមិទួលតាឯកស្រុកកាត់ទួលតាឯកក្រុងនឹងខេត្តបាត់ដំបងឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមអគ្គលេខាធិការគណៈកម្មាធិការកណ្ដាលនៃសហគមន៍អតីតយុទ្ធជនកម្ពុជាបានចុះប្រគល់ផ្ទះជូនដល់អតីតយុទ្ធជនជនពិការខេត្តបាត់ដំបងដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងសម្ដេចកតេប្រពន្ធដិត បុនរ៉ានីហ៊ុនសែនអតីតយុទ្ធជននិងជាជនពិការដែលទទួលបានអំណោយដល់ថ្លៃថ្លានេះមានចំនួន3ស្រុកនិងមួយក្រុងក្នុងនោះក្រុងបាត់ដំបងទទួលបាន3ផ្ទះស្រុកសង្កែទទួលបាន2ផ្ទះស្រុកថ្មគោលទទួលបាន3ផ្ទះនិងស្រុកបាណន់ទទួលបាន3ផ្ទះប្រជាពលរដ្ឋដែលជាអតីតយុទ្ធជននិងជនពិការពិតជាមានចិត្តសប្បាយរីករាយឥតឧបមានឹងការដឹងគុណដ៏ជ្រាលជ្រៅបំផុតចំពោះ សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រពន្ធដិតដែលបានយកចិត្តទុកដាក់ពីសុខទុក្ខនិងបានផ្ដល់លំនៅឋានដល់ពួកគាត់ដោយផ្ទាល់តាមរយៈឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមជាអគ្គលេខាធិការគណៈកម្មាធិការនៃសហគមន៍អតីតយុទ្ធជនកម្ពុជាចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកំពែងថ្នាំពណ៌ជាតិ